សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Heath Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅត្រីមួយប្រភេទដែលមានឈ្មោះថាត្រីក្របីដែលជាត្រីកម្រមកជម្រាបជូនពុកម៉ែបងប្អូនសម្រាប់ត្រីក្របីជាប្រភេទត្រីដែលរស់នៅតាមតំបន់ទន្លេមេគង្គបច្ចុប្បន្នគេកម្រឃើញត្រីនេះណាស់ត្រីប្រភេទនេះអាចមានប្រវែងដងខ្លួនអតិបរមាដល់ទៅ200សង់ទីម៉ែត្រត្រីក្របីធ្វើចលនាបំលាស់ទីជាវងតាមពពួកសត្វត្រីផ្សេងទៀតហើយវាអាចស៊ីត្រីតូចៗនិងកំពឹសនិងពពួកសត្វល្អិតដែលរស់នៅក្នុងទឹកធ្វើជាអាហារចំណែកឯត្រីក្របីមួយប្រភេទទៀតវាធ្វើការបំលាស់ទីទៅតាមខ្សែទឹកខាងលើជាមួយនឹងត្រីគល់រាំងត្រីក្របីធំវាពងកូនក្នុងទន្លេដែលជាទីដែលវាអាចរស់នៅបានហើយត្រីប្រភេទនេះងាយស្រួលនៅក្នុងការរងគ្រោះហើយដែរនឹងអាចឈានទៅរកការផុតពូជនៅថ្ងៃខាងមុខបាទជាចុងក្រោយនេះប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តទៅលើ Channel Health Inform សូមជួយ Subscribe ម្នាក់មួយនិងចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ។